ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីគោរពនឹងជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជម្រាបជូនចានៅព័ត៌មានកំសាន្តឬ EU 2 ព្រឹត្តិការណ៍នេះកញ្ចុនចាយប្រាំជាមួយនៅព័ត៌មានកំសាន្តជាតិជាដំបូងនៅថ្ងៃនេះគឺចាប់អារម្មណ៍ជាមួយនឹងការប្រកួតចាប់ប្រឡងបវរកញ្ញា Miss Grand ចាប់ពី2020នៅក្នុងប្រទេសថៃដែលបានបិទបញ្ចប់ការពីពេលថ្មីៗកន្លងទៅនេះនៅក្នុងនោះចាប់អារម្មណ៍ជាមួយនឹងបវរកញ្ញាប្រចាំប្រទេសកម្ពុជាកញ្ជិលីដែលតំណាងកម្ពុជានៅក្នុងការទៅចូលរួមនៅក្នុងកម្មវិធី Miss Grand 2020 ដែលការប្រកួតបវរកញ្ញានេះគឺបានធ្វើឡើងនៅក្នុងប្រទេសថៃក្រៅតែពីការបង្ហាញនៅរូបសម្រស់ដ៏ស្រស់ស្អាតទេពកោសលដ៏អស្ចារ្យរួមជាមួយនឹងសមត្ថភាពដ៏ខ្លាំងក្លានៅក្នុងការប្រកួតចាំ Miss Grand 2020នេះផងដែរកញ្ញាជីលីក៏បាននាំយកនៅពានរង្វាន់ចំនួន 2មកកាន់កម្ពុជាដែលដណ្ដើមបានចាកការពីពេលថ្មីៗកន្លងទៅនេះ បន្ទាប់ពីការប្រកួត Miss Grand International នៅប្រទេសថៃបានបញ្ចប់ទៅយ៉ាងរលូននិងបានរកឃើញម្ចាស់មកុដគឺបានទៅលើ Miss Grand United States of America ក្នុងនោះផងដែរបើទោះបីជាកម្ពុជាយើងមិនទទួលបានជ័យលាភីតែពលរដ្ឋយើងទាំងអស់គ្នាក៏បានឃើញពីការខិតខំតស៊ូរបស់កញ្ញាលីវជីលីថាកញ្ញាធ្វើបានល្អហើយ BTV ក៏បានតាក់ទងទៅបេក្ខភាពតំណាងកម្ពុជាចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Grand International 2020 កញ្ញាលីវជីលីដើម្បីឲ្យកញ្ញាបង្ហាញអារម្មណ៍ព្រមទាំងសមិទ្ធផលដែលកម្ពុជាយើងទទួលបាន ចាសជំរាបសួរបងប្អូនទស្សនិកជនទាំងអស់គ្នានាងខ្ញុំមានឈ្មោះថាលីវជីលីជា Miss Grand Cambodia 2020 ចាសអញ្ចឹងឃើញថានាងខ្ញុំបានចូលរួមនៅក្នុងការប្រកួត Miss Grand International 2020 ហើយនៅក្នុងនោះផងដែរគឺទោះបីយើងមិនទទួលបានជ័យលាភីក៏ពិតមែនប៉ុន្តែគឺយើងសប្បាយចិត្តតែទាំងអស់គ្នា ព្រោះថាយើងបានពានចាគឺបានពានចំនួនដល់ទៅ 2 ចាហើយក្នុងនោះផងដែរគឺយើងមាន បានចូល top 20 ទៀតចាអញ្ចឹង 63 នាក់គឺយើងបានចូល top 20 ហើយយើងបានពាននួន 2 ពាននោះគឺពានជាប់ដោយសារតែប្រជាជនខ្មែរយើងគាត់ជួយ vote ជួយ like ជួយ share អញ្ចឹងណាអ្នកនរគ្នាអញ្ចឹង សម្រាប់នឹងខ្ញុំតដូចការមានមោទនភាពខ្លាំងមែនតើនឹងខ្ញុំបានឈរនៅលើឆាកអន្តរជាតិមួយហ្នឹង ហើយអ្វីដែលពិសេសគឺមានទង់ជាតិយើងចាគឺនៅលើអេក្រង់ LED របស់គាត់ ចាគឺអូយរំភើបខ្លាំងណាស់អ្នកនរគ្នារំភើបខ្លាំងមែនតើហើយអ្វីដែលពិសេសគឺនឹងខ្ញុំបានពោមនាំនៅវប្បធម៌រីធម៌ទៅកាន់បបរកញ្ញាផ្សេងទៀតចាគឺនឹងខ្ញុំចង់ឲ្យគាត់មកលេងប្រទេសកម្ពុជាយើងចាអញ្ចឹងមិនថា Miss Grand ជប៉ុន Miss Grand Laos Miss Grand ផ្សេងៗហ៎ចាគឺគាត់ចង់មកលេងប្រទេសកម្ពុជាយើងខ្លាំងមែនតើចាព្រោះគាត់ថា គាត់លើនេះខ្ញុំនិយាយថាមានប្រាសាទមានអីចឹងណាចាមានអប្សរាមានអីចឹងទៅហើយរួមទាំងខ្ញុំបានឲ្យវត្ថុអនុស្សាវរីយ៍ទៅកាន់គាត់ចារូបល្បាមចាព្រះរាមហ៎ចាគឺគាត់ឆ្ងល់ហើយគាត់ចង់មកទស្សនានៅខ្មែរយើងផ្ទាល់ចាអញ្ចឹងនេះគឺជាអ្វីដែលជាទូនាទីដែលខ្ញុំអាចធ្វើទៅបាន ចាអញ្ចឹងទោះបីជាមិនជួបជ័យលាភីវាទុកជាបទពិសោធន៍ចាវាគឺជាអេក្សពីរៀនសម្រាប់យើងចាហើយអ្វីដែលពិសេសគឺយើងបានចូលរួមក្នុងកម្មវិធីនេះគឺយើងបានធ្វើវាអស់ចានិយាយថាអាចនិយាយបានថាតស៊ូអាចថា ខំមកពីសមត្ថភាពប៉ុណ្ណេះទាំងអស់គ្នានឹងឯងអញ្ចឹងជាចុងក្រោយនឹងខ្ញុំអត់មានអីច្រើនទេនឹងខ្ញុំមានតែថ្លៃកំណត់គុណទៅកាន់ប្រជាពលរដ្ឋកម្ពុជាយើងហើយក៏ដូចជាបងប្អូនដែលគាត់ស្រឡាញ់គ្រប់គ្រងទិញខ្ញុំទាំងក្នុងនិងក្រៅប្រទេសចាក៏ដូចជាបងប្អូនសិល្បៈមួយចំនួនដែលគាត់ខំជួយលើកជួយ share ច្រើនមែនតើចាគឺមានតែរៀបដៃ10ទេនៅទាំងអស់គ្នាណាគឺអរគុណទៅកាន់ប្រជាពលរដ្ឋទាំងអស់ដែលស្រឡាញ
ខ្ញុំសូមជូនពរដល់សំណាងល្អចែកឲ្យគ្រូនុផងដែរកុំភ្លេចថែរក្សាសុខសុវត្ថិភាពទាំងអស់គ្នាឲ្យជួយឆ្ងាយពីយើងមើលកូវីដចែកឲ្យត្រូវគោរពច្បាប់ទាំងអស់គ្នាដើម្បីឲ្យកុំឲ្យមានបញ្ហាកូវីដនឹងកើតឡើងចំពោះទៅលើអាចជួយច្បាប់ទាំងអស់គ្នាចា៎ចឹងកាលផ្ដល់ផ្ញើគឺមានតែប៉ុណ្្នឹងទេអរគុណទៅកាន់បងប្អូនទស្សនិកជនទាំងអស់គ្នាដែលកំពុងតែទស្សនានៅ BTV ទាំងអស់គ្នាអរគុណចា៎អរគុណខ្លាំងមែនទែនខ្ញុំរោគពីអ្វីថ្លៃពុំត្រូវទេចា៎ចា៎ សូមជម្រាបជូនថាកញ្ញាលីវជីលីដណ្ដើមបានពានចំនួន 2 Grand Pageant Choice Award និងពានរង្វាន់ Country Choice of the Year និងបានឈានចូលទៅដល់ Top 20 ខណៈដែលកម្ពុជាបានបញ្ជូនបេក្ខភាពទៅចូលរួមប្រកួត Miss Grand International 4 លើកមកហើយគឺនៅឆ្នាំ 2014 2015 2017 2018 តែមិនធ្លាប់បានចូលទៅដល់ Top 20 នោះទេតែលើកទី 5 នេះកម្ពុជាបានចូលទៅដល់ Top 20 ដែលនេះក៏ជាលើកទី 1 ហើយដែលធ្លាប់មានពីដែលមិនធ្លាប់មានពីមុនមកសូមបញ្ជាក់ជូនថាម្ចាស់មកុដនៅក្នុងកម្មវិធី Miss Grand International 2020 បានទៅលើ Miss Grand United States of America ជ័យលាភីលំដាប់រងទី 1 Miss Grand Philippines ជ័យលាភីលំដាប់រងទី 2 Miss Grand Guatemala ជ័យលាភីលំដាប់រងទី 3 Miss Grand Indonesia ជ័យលាភីលំដាប់រងទី 4 គឺបានទៅលើ Miss Grand Brazil